ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះបងមានផលិតផលថ្មីមួយសូមមកណែនាំនេះគឺជាឈុតកែវជប់ខ្យល់តាមបែបវិធីសាស្ត្របុរាណចិនក្នុងមួយឈុតនេះយើងមានជូនដូចជាទុយោសម្រាប់តតដែលមានប្រវែង30សង់ទីម៉ែត្រមួយស្នប់សម្រាប់បូមខ្យល់មួយសែនសម្រាប់កោសខ្យល់ប្រេងសម្រាប់លាបមួយដបហើយនិងកែវចំនួន21កែវដែលមានបីទំហំខុសៗគ្នាហើយសូមបញ្ជាក់ផងដែរថាកែវនេះគឺជាប្រភេទកែវជ័រស្វិតដែលពុកម៉ែបងប្អូនអាចប្រើប្រា